ក្នុងវីដេអូនេះខ្ញុំនឹងលើកយកប្រេងម៉ាស៊ីន53ហើយនឹង10ខ្សែដើម្បីយកមកចែករំលែកបងប្អូនអរគ្នាពាក់ព័ន្ធជាមួយនឹងគុណសម្បត្តិហើយនឹងគុណវិបត្តិនៃការប្រើប្រាស់ទៅលើប្រេងទាំងអស់នោះអូខេអញ្ចឹងអ្វីដែលខ្ញុំលើកឡើងគឺខ្ញុំផ្ដោតសំខាន់តែទៅលើ Toyota Prius ជំនាន់ទី2ទេដោយសារតែខ្ញុំជិះ Toyota Prius ជំនាន់ទី2ដូចគ្នាអូខេអញ្ចឹងដូចដែលបងប្អូនដឹងហើយប្រេង53ហើយ10ខ្សែគឺកំហាប់2នឹងផ្សេងគ្នាអូខេឥឡូវខ្ញុំលើកយកពីកំហាប់ប្រេង53ជាមុនសិនអូខេនេះគឺជាប្រេងម៉ាស៊ីន Toyota 53 API SP អូខេអញ្ចឹងនៅលើ Toyota Prius ជំនាន់ទី2របស់យើងគឺប្រើជាមួយកំហាប់ប្រេង53អូខេ API SN សម្រាប់2008អូខេសម្រាប់ឡានរបស់ខ្ញុំគឺ API SN ឡើងអូខេអញ្ចឹងសម្រាប់ឡានដែលប្រើជាមួយនឹងកំហាប់ប្រេង53ដោយអ្វីដែលគេណែនាំនៅលើ Support User Manual គឺពេលដែលបងប្អូនប្រើទៅគឺឡានរបស់បងប្អូនគឺជន់ទៅធូសំចៃសាំងអូខេការពារសំណឹកហ្នឹងគឺបានល្អជាងដោយសារតែឡាន hybrid គឺវាដើរលើអគុយផងដើរលើម៉ាស៊ីនផងអញ្ចឹងហើយកំហាប់ប្រេងគឺវាសំខាន់ណាស់អូខេអញ្ចឹងកំហាប់ប្រេង53គឺវារាវជាងអញ្ចឹងលំហូរនៃប្រេងគឺវាបានល្អជាងទៅលើ Toyota Prius ជំនាន់ទី2របស់យើងជាប្រភេទឡាន hybrid ហ្នឹងតែម្ដងអូខេហើយអានេះគឺជាគុណសម្បត្តិរបស់វាអូខេហើយបើក៏លេចទៅមើលគុណវិបត្តិរបស់វាវិញគឺតម្លៃវារៀងខ្ពស់តិចសម្រាប់ប្រេងប្រភេទ53អូខេវារៀងថ្លៃបន្តិចហើយបើសិនជាឡានរបស់យើងវាខ្សោយក្បាត់ពីស្តុងអីហើយគឺអាប្រេងលំហូរនៃប្រេងហ្នឹង53វារៀងរាវហ្នឹងវាអាចជ្រៀតចូលទៅកាន់ក្បាត់ពីស្តុងហ្នឹងចូលទៅកាន់បន្ទប់ចំហេះរបស់ម៉ាស៊ីនហ្នឹងឲ្យធ្វើឲ្យមានឆេះមករៀងហុយផ្សែងឬក៏វាធ្វើឲ្យអាក្បាលប៊ឺស៊ីរបស់យើងហ្នឹងវាឆាប់ឡើងកំណក់កបោននៅលើក្បាលប៊ឺស៊ីហើយវាឆាប់ខូចអូខេអញ្ចឹងវាជន់សោស្ទុះជាដើមវាស៊ីសាំងអីចឹងទៅអូខេអានេះសម្រាប់ប្រេង53បើសិនជាយើងក៏លេចទៅមើលប្រេង10ខ្សែក៏វាមានគុណសម្បត្តិគុណវិបត្តិរបស់វាដែរអញ្ចឹងខ្ញុំនិយាយអំពីគុណវិបត្តិរបស់ប្រេង10ខ្សែទីមួយកំហាប់របស់ប្រេងហ្នឹងគឺវាខាប់កំហាប់ប្រេងរបស់វាខាប់អញ្ចឹងសម្រាប់ឡាន hybrid គឺវាឆេះលើម៉ាស៊ីនហើយនឹងអាគុយវាឆ្លាស់គ្នាទៅមកអូខេអញ្ចឹងហើយនៅពេលដែលកំហាប់ប្រេងហ្នឹងខាប់ការលំហូរនៃប្រេងហ្នឹងការហូរនៃប្រេងហ្នឹងទៅកាន់កន្លោះកលៀនឬក៏ប្លុកនៃម៉ាស៊ីនរបស់យើងហ្នឹងគឺវាអត់លឿនដូចប្រេង53ទេអូខេអញ្ចឹងរយៈពេលដែលប្រេងម៉ាស៊ីនវាឡើងអត់ដល់ប្លុកម៉ាស៊ីនដែលវាត្រូវការប្រេងហ្នឹងគឺវាធ្វើឲ្យចន្លោះហ្នឹងគឺវាមានសំណឹកជាងប្រេងម៉ាស៊ីន53អូខេហើយតកតងជាមួយនឹងមួយទៀតគឺស្ទុអញ្ចឹងនៅពេលដែលកំហាប់ប្រេងម៉ាស៊ីនខាប់គឺឡានជន់ទៅស្ទុតែម្ដងអូខេបើសិនជាបងប្អូនចាក់ដំបងអត់ធ្វើអីប៉ុន្តែនៅពេលដែលប្រេងវាប្រើបានពាក់កណ្ដាលគីឡូដែលគេកំណត់ឬក៏ចិត្តដល់គីឡូដែលគេកំណត់ហើយចាប់ដើមមានអារម្មណ៍ថាយ៉ាងតឹងហើយម៉ាស៊ីនហ្នឹងវាលឺសំឡេងអូខេហើយមួយទៀតគឺសាំងគឺវាចាប់ដើមមានចាប់ដើមទេទៅពេលដែលយើងប្រើកំហាប់ប្រេងយ៉ាងខាប់វាតឹងអីគឺការប្រែប្រួលនៃកម្រិតស៊ីសាំងរបស់ឡានគឺវាខុសគ្នាទៅតាមហ្នឹងដែរអូខេចឹងវារៀងមានការប្រែប្រួលមានការផ្លាស់ប្ដូរទៅតាមហ្នឹងឯងធម្មតាឡានដែលប្រើជាមួយនឹងកំហាប់ប្រេងម៉ាស៊ីនខាប់វាប្រកបណាវានឹងធ្វើឲ្យឡានរបស់យើងអត់សូវស្ទុះហើយវារៀងស៊ីសាំងហើយមុនហ្នឹងគឺជាគុណវិបត្តិរបស់កំហាប់ប្រេង10ខ្សែឥឡូវយើងក៏លេចមកមើលគុណសម្បត្តិរបស់វាវិញអូខេអញ្ចឹងប្រេង10ខ្សែតម្លៃរបស់វាទាបជាងប្រេង53អូខេហើយនៅពេលដែលយើងប្រើជាមួយកំហាប់ប្រេង10ខ្សែសម្រាប់ឡានដែលមានការបាត់ប្រេងគឺវាបន្ថយនៃការបាត់ប្រេងម៉ាស៊ីនហ្នឹងហើយមួយទៀតសម្រាប់ឡានដែលស្ទើរក្បាត់ពីស្តុងដែលប្រើជាមួយ53ទៅមានហុយផ្សែងលំឡើងអីហ្នឹងហើយមានបាត់ប្រេងអីហ្នឹងគឺយើងប្រើជាមួយទៅនឹងប្រើជាមួយ10ខ្សែទៅគឺវាបាត់កាត់បន្ថយនៅបញ្ហាហ្នឹងហើយអូខេហើយមួយទៀតប៊ឺស៊ីរបស់យើងគឺវានឹងនៅប្រើបានយូរជាងប្រេង53នេះនៅក្នុងករណីដែលឡានរបស់បងប្អូនមានបញ្ហាខ្សោយក្បាត់ពីស្តុងណាប៉ុន្តែបើសិនជាក្បាត់ពីស្តុងនៅល្អគឺ53គឺល្អបំផុតហើយប៉ុន្តែបើសិនជាឡានរបស់បងប្អូនខ្សោយក្បាត់ពីស្តុងអីហើយប្រើប្រេង10ខ្សែទៅក៏វាជួយពន្យាអាយុកាលនៃការប្រើប្រាស់ទៅលើប៊ឺស៊ីបានខ្លះដែរដោយសារតែប្រេងវាអត់ងាយជាតិចូលទៅកាន់បន្ទប់ចំហេះហ្នឹងវាធ្វើឲ្យប៊ឺស៊ីរបស់យើងងាយឡើងក្បោនហ្នឹងប៉ុន្តែជាយោបល់របស់ខ្ញុំគឺប្រេង53នៅតែជាជម្រើសល្អបំផុតប៉ុន្តែខ្ញុំគ្រាន់តែលើកឡើងខ្លះដើម្បីឲ្យបងប្អូនស្វែងយល់ជាគំនិតឬក៏អាចថាពិចារណាមុនការជ្រើសរើសទៅគួរតែប្រើប្រេង53ឬក៏10ខ្សែអញ្ចឹងទៅអូខេអរគុណច្រើនជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយខ្ញុំមានតែប៉ុណ្្នឹងទេតោះជាមួយកំហាប់ប្រេង53ហើយនឹង10ខ្សែ